មើលពេកលួចមើលគេងូតទឹកក្នុងបន្ទប់ទឹកឆ្លងចរន្តភ្លើងឆក់បាត់បង់ជីវិតពេលបញ្ជូនដល់មន្ទីរពេទ្យបងប្អូនជាទីគោរពរាប់អានយ៉ាងហោចណាស់បរិសុទ្ធម្នាក់បាត់បង់ជីវិតតែគួរឲ្យសោកស្ដាយបំផុតដោយសារតែលោបលួចមើលគេងូតទឹកនៅក្នុងបន្ទប់ទឹកដែលបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហេតុការណ៍ខាងលើនេះនៅពេលដែលឆក់ហើយក្រុមគ្រួសារនិងសាច់ញាតិក៏បានបញ្ជូនបរិសុទ្ធខាងលើនេះទៅមន្ទីរពេ
ងគួរឲ្យស្ដាយជាទីបំផុតយ៉ាងណាក៏ដោយករណីហេតុការណ៍នៃការបាត់បង់ជីវិតនេះធ្វើឲ្យម្នាក់ស្ទើរតែនឹកស្មានមិនដល់ហើយវាក៏ជារឿងមួយដែលកើតមានឡើងនៅពេលថ្មីតែម្ដងសមត្ថកិច្ចបានឲ្យដឹងថាកម្មករលាងរថយន្តម្នាក់បានឡើងលើបន្ទប់ទឹកលួចមើលគីងូទឹកបណ្ដាលឲ្យឆក់ភ្លើងអគ្គិសនីបាត់បង់ជីវិតនៅពេលដែលបញ្ជូនទៅដល់មន្ទីរពេទ្យហេតុការណ៍នេះបានកើតមានឡើងនៅវេលាម៉ោង 18:00 នាទីថ្ងៃទី2ខែមេសាឆ្នាំ2022នៅចំណុចក្រោយសន្តាគារអង្គអេរ៉ាដែលទីកន្លែងលាងរថយន្តយីហោ PSK ដែលនឹងរថយន្តនៅស្ថិតនៅក្នុងភូមិខ្នាសង្កាត់ជ្រាវក្រុងសៀមរាបនៃខេត្តសៀមរាបសមត្ថកិច្ចបានបន្តឲ្យដឹងថាចំពោះជនរងគ្រោះដែលបាត់បង់ជីវិតមានឈ្មោះតុយតានពេលប្រុសអាយុ18ឆ្នាំមុខរបរកម្មករលាងរថយន្តនៅចំណុចកើតហេតុខាងលើសមត្ថកិច្ចបន្តថែមថាបើយោងទៅតាមការបំភ្លឺមិត្តរួមការងាររបស់ក្រុមគ្រួសារក៏ដូចជាមិត្តនៅកន្លែងការងារបានរៀបរាប់ប្រាប់សមត្ថកិច្ចឲ្យដឹងថានៅក្នុងថ្ងៃកើតហេតុមេកំពុងតែភ្លៀងខ្លាំងពេញមួយថ្ងៃគ្មានភ្ញៀវចូលមកលាងឡានទេលួចល្ងាចឡើងម៉ោងប្រហែលជា 17:00 នាទីឈ្មោះតុយតានជាជនរងគ្រោះបានប្រឡែងគ្នាលេងជាមួយនឹងឈ្មោះផលភៀបានមួយសន្ទុះឈ្មោះផលភៀក៏ចូលទៅងូតទឹកក្នុងបន្ទប់ទឹកដល់ឯឈ្មោះតុយតានដែលជាមនុស្សចូលចិត្តលេងសើចច្រើននេះក៏មកបន្តលេងសើចដោយយកទឹកដងពីចានដែកនៅខាងក្រៅជះដាក់ឈ្មោះផលភៀដែលកំពុងតែងូតទឹកនៅក្នុងបន្ទប់ទឹកជាច្រើនសាលេងចាស់ទឹកមិនអស់ចិត្តឈ្មោះតុយតានបានឡើងតាមជញ្ជាំងបន្ទប់ទឹកនិងទ្វារមុខលូនក្បាលចូលទាំងដងខ្លួនចូលទៅក្នុងបន្ទប់ទឹកក្នុងគោបំណងមើលឈ្មោះផលភៀងូតទឹកក៏ប៉ះនឹងអំពូលភ្លើងនៅក្នុងបន្ទប់ទឹកក៏ធ្លាក់មកក្រោមលូសូតែភុងសល់តែជើងអំពូលនៅជាប់នឹងក្បាលអំពូលក៏ឆក់ភ្លាមៗហើយចំពោះជនរងគ្រោះដែលបាត់បង់ជីវិតនៅកន្លែងកើតហេតុគឺនៅពេលដែលយកទៅដល់មន្ទីរពេទ្យនៅខេត្តសៀមរាបនៅពេលនោះក៏បាត់បង់ជីវិតជាក់ស្ដែងតែម្ដងសមត្ថកិច្ចបានបញ្ជាក់ទៀតថាតាមការសន្និដ្ឋានបើយោងទៅតាមការបំភ្លឺពីមិត្តរួមការងារនិងពិនិត្យនៅកន្លែងកើតហេតុពាក់ព័ន្ធជាមួយនឹងករណីជនរងគ្រោះបើយោងផ្អែកទៅតាមការបញ្ជាក់ពីលោកគ្រូពេទ្យក៏សល់វិច័យគឺស្លាប់ដោយសារតែករណីឆក់ខ្សែភ្លើងបន្ទាប់ពីសមត្ថកិច្ចពិនិត្យរួចក៏ប្រគល់ជនរងគ្រោះឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យទៅតាមប្រពៃណីដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា